បងទៅណាហ្នឹងអើបងចេញទៅខាងផ្លែហើយចុះណៃទៅមកណាហ្នឹងអូខ្ញុំទៅមកពិសាមិញហ្នឹងណាអូនេះនេះនិយាយចឹងមកសួរមួយស្អីម្នាក់នៅឡើងទៅលើមិញហើយលយហ្នឹងណាគេហើយអូខ្ញុំស្មានតែមានរឿងអីគាត់ហ្នឹងបងប្អូនខ្ញុំទៅមកពីអាមេរិកហ្នឹងណាអូចឹងទេអីបងមើលទៅសាច់ឈាមដូចនៅមកវិសុខក្រៅមានអីអ្នកសុខក្រៅមែនអូឥឡូវប៉ុណ្ណឹងបានទេណាបងទៅហើយចាបងទៅចឹងអស់ចាអញ្ចឹងងាប់ហើយបោកគ្រឿងក្នុងខ្ញុំទៀតអត់អីអូនវាមានតែអីអូនបងដូចជាមនុស្សតែមួយអញ្ចឹងតែវាអត់សមទេបងតែបងពេញចិត្តនឹងធ្វើណាអញ្ចឹងជួយអូម៉េចអូនឡើងទៅគេងណាជួយអូនមកថតយប់ចង់អូនត្រូវការគេងណាតែជួយឲ្យលះហើយណាអត់អីទេពេលបងហើយបងឡើងទៅបាទជួយបងឯងគេបងធ្វើហើយបងឡើងទៅណាអរគុណចឹងThank you.
បងទិញអាហារពេលព្រឹកណាតែស្អាតតែមួយក្បាលនោះស្អាតបោះគេអាចេញថ្មីហ្នឹងហើយមួយក្បាលមិនអានដែរអូន4500ជួយ4500តើទៅយកលុយនោះអើយមិនចូលចិត្តឡើយ